บ้านอันนี้ต้องก็ปกจำเรียบสู้ปู่ยืนนึงมะรำบ้าจำเรียบสู้ให้จำเรียบสู้ตอนเนี่ยสลายเกียรติในกาพ้องบ้าให้ไงนี่ตาเนี่ยใส่พรมเตียงปุกพรมเตียงเนี่ยมาได้จำเรียบจูนตะดอลปุ่มไม้บางปูนประเชียกเกษตรกรยืนอมปีปัวเมียนกากาอย่างไม่ได้แล้วโซนเมียนปัสสะบ่าจำปูจำกากากาในพุ่มบัดดาสองบันทีใส่บอกปุกยืมคือบานตะตัวพลายกาห้าจ่าน้องอายุมาชั่นน้ำเชียงคือบานต้มจีบันโตบันโตให้กับเมียนพลายจักใจจีบันโตตอบได้ให้ทั้งไงนี่ได้คือกรมพลบานโจมกติงพลายกากาปีពីលោកពុកតែម្ដងហើយចង់ដឹងអារម្មណ៍លោកពុកយ៉ាងម៉េចដែរថាតើក្រុមហ៊ុនពិតជាទទួលទិញផ្លែពិតប្រាកដមែនអត់អញ្ចឹងណាលោកពុកបាទអរគុណបាទថ្ងៃនេះខ្ញុំសូមក្លែមអរគុណដល់លោកស្រីនាយិកាដែលបានមកដល់ចង្ការយើងខ្ញុំនេះគឺខ្ញុំសប្បាយចិត្តណាស់ហើយក៏បានមកទិញនៅផលកាកៅដែលខ្ញុំបានដាំនេះរយៈពេលមួយឆ្នាំ8ខែបាទគឺបានទទួលផលបើនិយាយឲ្យចាំទៅការកំណត់គឺ2ឆ្នាំបានផ្លែប៉ុន្តែនេះបានតែមួយឆ្នាំ8ខែគឺផ្លែហើយបាទចាបាទអាហ្នឹងគឺអាស្រ័យនៅលើការយកចិត្តទុកដាក់ថែរក្សារបស់ម្ចាស់ចម្ការផ្ទាល់តែម្ដងហើយក៏សូមផ្ដាំផ្ញើទៅម្ចាស់ចម្ការគ្រប់គ្នាឲ្យគាត់បានដឹងថាដោយពុកមានប្រសាសន៍អញ្ចឹងថាដាំដំណាំដាំអីក៏ពិបាកដែរមែនទេពុកបាទធម្មតាទេយើងដាំតើតែយើងថែបាទតើតែយើងថែមានទឹកមានជីហើយជាប្រចាំផងបើសិនតែយើងដាំមានថែមិនងាយបានផលទេចាបាទបាទទូទិសនិកជនបានជៀបជឿជ្រៀតមកព័ត៌មានក៏ដូចជាពួកបាយបងប្អូនប្រជាកសិករអំពីពួកយឿនមរាមព្រមទាំងអ្នកស្រីអគ្គនាយិការួយរាល់ហើយនៅប្រសាសន៍របស់អលោកដែលបានជម្រាបជូនថាកាកាវដាំបានផលផ្លែគឺក្រុមហ៊ុនចុះមកទិញយ៉ាងពិតប្រាកដមែនដោយមានការវិវេកិច្ចផុតពីកងចាននោះទេមិនអញ្ចឹងទេអ្នកស្រីបាទដូចជាបានឃើញហើយនេះចំការទី1នឹងផ្លែល្អមែនទែនបាទហើយមិនទាន់បានពេញ2ឆ្នាំផងមែនទេពុក1ឆ្នាំ8ខែមើលផ្លែល្អណាស់បងប្អូនអាចយើងទៅជួបជាមួយនឹងវីដេអូជាបន្តទៀតណោះហើយនេះប្រហែលផ្លែដើមនេះប្រហែល20ផ្លែហើយជា20ផ្លែឯណោះបាទអរគុណបានអីទៅបងពុក